បាទសួស្តីបងប្អូនទាំងអស់គ្នាស្វាគមន៍ជាថ្មីមកកាន់ Channel សមាគម YouTube កម្ពុជាបាទ Channel សមាគម YouTube កម្ពុជាធ្វើឡើងដើម្បីបង្រៀន YouTube តាមប្រព័ន្ធអនឡាញបងប្អូនអ្នកអាចចូលទៅកាន់ Channel សមាគមកម្ពុជាបានដើម្បី Click Subscribe ចុច Notification ដើម្បីទទួលបានមេរៀនថ្មីថ្មីពាក់ព័ន្ធនឹង YouTube បាទបើសិនជាបងប្អូនអ្នកចង់សិក្សាពាក់ព័ន្ធនឹង YouTube សូមចូលមកកាន់ Playlist របស់ Channel សមាគមកម្ពុជាបន្តមកទៀតបងប្អូនសូមជ្រើសរើសplaylist សម្រាប់បងប្អូនគ្នាចំពោះទូរស័ព្ទដៃសូមចូលមកកាន់ playlist ទូរស័ព្ទដៃបើសិនជាបងប្អូនគ្នាប្រើប្រាស់កុំព្យូទ័រសូមចូលមកកាន់ playlist កុំព្យូទ័របាទអរគុណច្រើនអញ្ចឹងថ្ងៃនេះខ្ញុំមាន6 channel សម្រាប់បងប្អូនទាំងអស់គ្នាដែលនឹងទទួលបាន subscribe ពីម្ចាស់ channel ទាំងអស់តែម្ដងបាទ grow up ទាំងអស់គ្នាដើម្បីភាពជោគជ័យទាំងអស់គ្នាបាទអរគុណ channel ទី1គឺឈ្មោះថា Nunja Swat Nunja Swat Pro បាទ Nunja Swat Proបាទ Nunja Swat Pro គឺជា channel មួយដែលបង្ហាញពាក់ព័ន្ធនឹង game បងប្អូននេះនេះគឺជា game បាទមានចម្រោះតែម្ដង game មាន PUBG ផងមាន Snake អីណាណៃផងបាទបងប្អូននេះឃើញហើយហើយបើសិនជាយើងធ្វើបែបនេះត្រូវតែមាន playlist បាទអូខេធ្វើបានល្អសម្រាប់ playlist បាទអូខេ wow អានេះមាន sell playlist ទៀតណោះបាទបាទលក្ខណៈ playlist create ហើយយើងមាន sell playlist ទៀតបងប្អូននេះពេលខ្លះយើង sell playlist នេះដើម្បីទាញ channel បងប្អូននេះចូលមកបងប្អូនណាបាទនេះគឺជាគំនិតល្អមួយសម្រាប់បងប្អូនគ្នាក៏ដូចជាចំណុចពិសេសសម្រាប់បងប្អូនគ្នាផងដែរបាទករណីខ្លះយើងបង្កើត playlist ហើយយើង sell playlist ពី channel ផ្សេងចូលមកកាន់ channel មួយទៀតបាទអរគុណច្រើននេះគឺជាការចែករំលែកពី Nunja Swat Pro បាទ complete ចូលទៅកាន់ channel គាត់ដើម្បីគ្រប់គ្រងទាំងអស់គ្នានិងទទួលបាន subscribe ពីម្ចាស់ channel ទៅវិញតែម្ដងបាទអរគុណច្រើនបាទ channel ទី2គឺឈ្មោះថា Tang On KC បាទ Tang On KC គឺជា channel មួយដែលនៅប្រទេសកូរ៉េខាងត្បូងបាទច្រើនមែនតើបងប្អូនយើងនៅកូរ៉េគឺ support ជាមួយសមាគមកម្ពុជាច្រើនក៏ដូចជា promote ដើម្បីរក subscribe ក៏ដូចជាជួយបងប្អូនអរគ្នាផងដែរបាទជាទូទៅទោះបីជាគាត់នៅក្រៅប្រទេសប៉ុន្តែគាត់ព្យាយាមមកស្គាល់សម្រាប់ដំណងបងប្អូនយើងនៅខ្មែរដើម្បីភាពជោគជ័យជាមួយគ្នាបាទ complete ចូលទៅកាន់ channel តាំងអូន KC ដើម្បីទទួលបាន subscribe ពីម្ចាស់ channel ផងហើយ channel បងប្អូនអរគ្នា pop up នៅប្រទេសកូរ៉េផងដែរបាទអរគុណច្រើនអាចឆ្នាំបន្ទាប់គឺឈ្មោះថា restore use phone បាទ restore your phone ឬក៏ use phone បាទនិយាយទៅគឺ concept នេះគឺល្អមែនតើសម្រាប់បងប្អូនទាំងគ្នាគឺជា concept និយាយទៅគឺលក្ខណៈបែបបរទេសតែម្ដងបងប្អូននេះធ្លាប់តែឃើញវីដេអូគេប៉ុន្តែនេះបងប្អូនខ្មែរយើងទេហើយគឺជាវិធីសាស្ត្រនៅក្នុងការធ្វើវីដេអូមិនធម្មតាទេបងប្អូនកុំទំរាំតែបង្កើតនៅកំណត់បន្តចំណាយពេលវេលាក្នុងការធ្វើមិនងាយទេបងប្អូន content បែបនេះបាទអញ្ចឹង complete control ទាំងអស់នេះក៏ដូចជាលើកទឹកចិត្តគាត់បន្តទៀតក្នុងការច្នៃប្រឌិតវីដេអូឲ្យមានភាពល្អឥតខ្ចោះសម្រាប់បងប្អូនគ្នាទស្សនាផងដែរបាទអរគុណច្រើនសង្ឃឹមថាបងប្អូនអរគ្នានឹងទទួលបាន subscribe ពីម្ចាស់ channel Restore Use Phone ដូចជាបងប្អូនគ្នាមើលឲ្យបាន3នាទីទៅ5នាទីចាំ click like comment ចាំ subscribe អូខេបាទ channel បន្តគឺឈ្មោះថា Entertainment and News បាទ Entertainment and News គឺជាchannel សម្រាប់ចែករំលែកនៅព័ត៌មានសម្រាប់បងប្អូនអរគ្នាដែលចូលចិត្តនៅវិស័យព័ត៌មានបាទទាំងនយោបាយទាំងសេដ្ឋកិច្ចគឺនៅក្នុងនេះតែម្ដងសម្រាប់បងប្អូនគ្នាដែលចូលចិត្តនៅអាចហៅថាព័ត៌មានអរគុណច្រើនអញ្ចឹង complete ចូលទៅកាន់ channel entertainment and new នឹងទទួលបាន subscribe ពីម្ចាស់ channel ត្រឡប់មកវិញផងដែរបាទអរគុណច្រើនបន្តមកទៀតគឺ channel ឈ្មោះថា Procat បាទ Procat ជួបគ្នាទីថ្មីក្នុងវគ្គសិក្សានេះគឺពាក់ព័ន្ធនឹង channel បាទសុខសบาย Procat បាទឥឡូវនេះគឺបានអពន់ជាងហើយចំពោះម៉ោងសង្ឃឹមថាជូនពោឆាប់ឆាប់ណា Procat បាទហើយបើចឹងជាចូលទៅ Procat ដឹងឲ្យសុបាយហើយពាក់ព័ន្ធនឹង vlog ផងពាក់ព័ន្ធនឹងការធ្វើសំណងផងអូយច្រើនចម្រោះតែម្ដងហើយបើសិនជាមើល channel Procat វិញត្រូវបែងចែកអូខេបែងចែកបានល្អជាមួយនឹង playlist អូខេ complete គ្រប់គ្រង channel Procat ទាំងអស់គ្នាបងប្អូនគ្នានឹងទទួលបាន subscribe ពីម្ចាស់ channel ត្រឡប់មកវិញបាទបន្តទៀតគឺឈ្មោះថាសុភាខឹមបាទបងសុភាអញ្ចឹងបងប្អូននេះនឹងទទួលបាន subscribe ពីម្ចាស់ channel ផងដែរហើយ channel គាត់គឺធ្វើ content បែប primitive បែប vlog ផងលី primitive ចូលគ្នាផងបងប្អូននេះគឺជា original video ហើយសង្ឃឹមថាបងប្អូននេះនឹងគ្រប់គ្រងទាំងអស់គ្នាក៏ដូចជាសហការក្នុងការជួយគ្នាដើម្បីជោគជ័យទាំងអស់គ្នាបាទទោះបីជាគាត់មាន 1k មែនប៉ុន្តែគាត់ចង់ជួយបងប្អូនអស់គ្នាអញ្ចឹងបានយកមកធ្វើការចែករំលែកដល់បងប្អូននេះបងប្អូននេះគាត់នឹងចូល channel គាត់ view channel ជួយ view channel គាត់ក៏ដូចជាជួយ subscribe channel គាត់គាត់នឹងត្រឡប់ឲ្យបងប្អូនអស់គ្នាវិញអឺទៅទៅគឺលក្ខណៈមួយក៏ហៅថា channel បងប្អូន pop up ដែរគឺពាក់ព័ន្ធនឹង content បែបអញ្ចឹងអញ្ចឹងជួនកាលអឺចេះបងសុភីអធិស្ស្រ័យណាបើសិនជាអាចបងជួយសរសេរចំណងជើងវីដេអូបងទៅជាភាសាអង់គ្លេសខ្លះខ្លះបងភាសាខ្មែរនិងអង់គ្លេសដាក់ចូលគ្នាព្រោះ channel បងចិត្តគ្រប់កលការហើយអញ្ចឹងព្យាយាមធ្វើឲ្យ channel នេះទៅជាលក្ខណៈមួយក៏ហៅថាអន្តរជាតិវិញ
បាទព្រោះ content បែបនេះពាក់ព័ន្ធនឹង content អន្តរជាតិបាទ content បរទេសហ៎បងអញ្ចឹងព្យាយាមសរសេរជាភាសាអង់គ្លេសមិនថាគាត់ទេឬបងប្អូនទេត្រូវតែសរសេរភាសាពីរភាសាណាភាសាអង់គ្លេសនិងភាសាខ្មែរល្អជាងព្រោះដើម្បីយើងឲ្យ rank ទៅកាន់ក្រៅប្រទេស rank ទៅក្រៅប្រទេសលុះត្រាតែយើងសរសេរជាភាសាអង់គ្លេសបាទអង់គ្លេសណាបងប្អូននេះបាទអរគុណច្រើនសង្ឃឹមថានឹងគាំទ្រទាំងអស់គ្នានិងទទួលបាន subscribe ទាំងអស់គ្នា grow up ទាំងអស់គ្នាជោគជ័យទាំងអស់គ្នាលើវិស័យ YouTube ទាំងអស់គ្នាបាទអរគុណ bye bye